ប្រដាប់ប្រដាប់ជាអ្នកពិភពលោកគូអន្តរជាតិទី1ទឹកទី1រោមមសូមសម្លេងស្វាគមន៍មួយអាក្រាមៅBravo, bravo.
Hey!
បានលោកសៃលោកញ៉ាំទីមិត្តរីគួយថាទុំបីជារួម2ដងនៅទីមួយយ៉ាងណាក៏ដោយសម្រាប់ការគូគូនេះគឺជាបាន